្មែរយើងក៏មានពូជអម្បូរត្រឹមត្រូវហ្នឹងមែនទេណាកុំឲ្យគេជេរកូនអត់ពូជយើងមានពូជអម្បូរត្រឹមត្រូវមានពង្សាវតារមានប្រវត្តិសាស្ត្រញាតិញោមមានអារម្មណ៍ខ្មាស់គេដែរនៅពេលដែលដើរទៅក្រៅទៅចូលរួមពិធីជាមួយជនជាតិឬក៏ទៅប្រទេសផ្សេងមានដែរមានអារម្មណ៍ថាខ្មាស់គេប្រាប់គេថាខ្លួនឯងមកពីកម្ពុជាអត់ទេហ្នឹងហើយហ្នឹងហើយអត់ខ្មាស់ទេហ្នឹងហើយហ្នឹងល្អបាទហ្នឹងយើងអាចដូរដីយើងអាចដូរសម្លៀកបំពាក់យើងអាចដូរផ្ទះក៏ប៉ុន្តែសាច់ឈាមយើងហ្នឹងมันអាចដូរឯនៅតែដដែលហ្នឹងតែកាលណាយើងដូរប្រៀបដូចជាដើមឈើមួយពីមុនមនុស្សយើងថ្មច្រើនឃើញមនុស្សឈើមានផ្កាដើមហ្នឹងដំបូងឡើយដើមឈើហ្នឹងក៏អត់តន់ចេះជោឯងដំបូងដល់ពេលធំតិចទៅមានស្លឹកមានអីលាស់ល្អអញ្ចឹងទៅគេសរសើរអូស្លឹកខៀវខ្ចីល្អណាស្គមស្គីល្អណាស់ចេញផ្កាមកទៀតហឹតដល់ល្អណាស់ដល់ល្អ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 មានម្នាក់គេថាល្អពេកប៉ុន្តែតោះដោះជាប់ម្ដីណាវាល្អវាអត់នៅលើមេឃវាទោះតែដោះជាប់ម្ដីដល់អញ្ចឹងទៅខឹងអារឿងជាប់ដីនោះក៏ផ្ដាច់គល់ខ្លួនឯងចេញពីដីទៅអីឡំៃទៅហ្នឹងហើយដូចយើងអញ្ចឹងជួនកាលទៅរៀនប៉ាកែដែរទៅនេះទៅនោះវាទោះតែជាប់ឈ្មោះជាខ្មែរទៅយូរយូរឡើងចង់ធ្វើខ្មែរហ្នឹងដូចផ្ដាច់គល់អញ្ចឹងណាហ្នឹងហើយប៉ិនអាត្មាស្ដាប់លោកអ៊ំជាយហុនគាត់និយាយកាលមកពីដំបងមកហ្នឹងចាំច្បាស់ដំបងមកគេឲ្យលោកអ៊ំដូរឈ្មោះដែរមែនទេណាហើយអត់ដូរហ៎អត់ដូរហ្នឹងហើយណាហើយដូចរឿងចិនគេថាអីស្លាប់មិនដូរឈ្មោះរស់រស់មិនដូរតកូលអញ្ចឹងបើសិនជាយើងចង់ឲ្យគេស្គាល់យើងវាទល់តែយើងថែខ្លួនយើងមិនអញ្ចឹងហ្នឹងដូច Bruce Lee ក៏ថាម៉េច Be yourself express yourself If you don't have yourself who know you right បើយើងអត់មានខ្លួនឯងផងណាស្គាល់យើងជានរណាហ្នឹងអញ្ចឹងស្រឡាញ់ជាតិស្រឡាញ់សាសនាស្រឡាញ់វប្បធម៌ត្បូងឡៃត្រូវស្គាល់ថាខ្លួនយើងជានរណាហ្នឹងហើយត្រូវបញ្ជាក់ពីខ្លួនយើងបានគេស្គាល់យើងណាសំបីតែយើងសុំជំនួយពីគេហ្នឹងក៏ត្រូវតែឲ្យគេស្គាល់យើងដែរតែលើឧទាហរណ៍សមាគមធ្វើអាសំណើទៅសុំស្អីគេហ្នឹងក៏ត្រូវតែឲ្យស្គាល់ពីយើងដែរជាស្អីអាហ្នឹងមកគេជួយយើងបានហ្នឹងហើយប៉ុន្តែឆេងម៉េងទៅប្រឡងទៅខ្មែរយុទ្ធខ្លៃចិនអស់ហើយបាទប៉ុន្តែចិនអីក៏ចិនទៅប៉ុន្តែគាត់ខែចិនគាត់ចិនទៅណាខែខ្មែរក៏គាត់ខ្មែរទៅព្រោះវាជាប់ជាតិជួមកអញ្ចឹងមែនប៉ុន្តែយ៉ាប់តែអត់ជាប់ជាតិចិនផងវាធ្វើចិនដែរនោះអានឹងពិបាកនិយាយមែនទេព្រោះមាន feel មួយអាត្មាព្រួយបារម្ភដែរញាតិញោម
ពួកជា feeling ដែលអាត្មាធ្លាប់មានខ្លួនឯងហើយអាត្មាគិតថាប្រជាជនខ្មែរយើងមួយចំនួនអាចមានអាគំនិតហ្នឹងអា feeling បែបហ្នឹងពីក្មេងមែនទែនអាត្មាវានៅជនបទដាច់ស្រយ៉ាលអញ្ចឹងទៅហើយដល់ពេលគេនៅចិត្តផ្សារហ្នឹងគេហៅប៉ាគេហៅម៉ាក់អីចឹងណាហើយឯងហៅឡើងអូអូទៅហៅចិត្តគេនោះឲ្យស្រែចុកមកវាមាន feel ខ្មាស់គេអញ្ចឹងណាគេគេហៅប៉ាគេហៅម៉ាក់ជាងខ្លះគេហៅអាទាយ៉ាចិនហៅទាហ្នឹងហើយហ្នឹងហើយអាម៉ាឯងហៅយាយដូចចឹងវាមានអា feel ខ្មាស់គេតាមពិតឪម៉ែហ្នឹងវាពាក្យរបស់យើងទេប៉ុន្តែដល់ពេលមើលទៅគេទៅហៅទាហើយវាមាន feel ខ្មាស់គេទៅលេងមួយគេមែនប៉ុន្តែប៉ុន្តែទៅហៅចឹងប៉ុន្តែវាមានអា feel មួយវារៀងរៀងអៀនណាដូចយើងដូចខ្មែរចុកមកណាដល់ស្មាធ្វើការឆ្លប់បញ្ចាំងមកសង្គមបច្ចុប្បន្នហ្នឹងប្រហែលជាមានមនុស្សយើងគិតដូចស្មាចឹងដែរបើហើយហៅហៅម៉ែហៅអ៊ូហៅពុកអីចឹងដូចដូចចុកមកដល់ចឹងទៅមុំមុំហៅទៀងគេទៅហៅអាម៉ាហៅអាម៉ែអាចែអាចុងដើម្បីអីដើម្បីឲ្យគេទទួលស្គាល់ថាកូនកាត់នឹងវាឆ្លាតហ្នឹងហើយស្មាថាបើរាល់ការសែនឆេងមេងអីហ្នឹងបើសិនជាគាត់ក្រណាគោរពថាជាសាច់ឈាមជាឈាមជួររបស់គាត់ឬក៏ជាការនឹករលឹកជាប្រពៃណីអីចឹងអីហីប៉ុន្តែអាត្មាបារម្ភខែថាខ្មែរឡើងចង់ធ្វើខ្មែរណាវាមានអា feel ខ្មាស់គេ being ខ្មែរណាអូអាហ្នឹងអាត្មាគិតថាជនជាតិខ្មែរយើងហ្នឹងអាចអាត្មាឲ្យរហស្សនាមមួយថាអឺជាជនជាតិកមួនແມ່ນជនជាតិអង្គរឯងជនជាតិខ្មែរអង្គររឹងមាំណាមានមោទនភាពជាខ្មែរអញ្ចឹងឆ្លាក់ស្អីនៅអង្គរទាំងអស់សិតតែចរិតខ្មែរមែនទេអញ្ចឹងមែនទេយើងមើលហ្នឹងជាចរិតខ្មែរហ្មងចេញមកខ្មែរហ្មងណាអញ្ចឹងចរិតហ្នឹងក៏រឹងមាំអញ្ចឹងបានថែរក្សាមរតកអាចធ្វើមានរូបយើងនៅនេះនោះឯនោះវណ្ណក៏ចរិតបៀបខ្មែរនោះកណោះអង្គរប៉ិនបើយើងទល់ជ្រាយទៅតាមតាលំនាំដែលគេហែគេចូលមកយើងក្រណតាមដេញសម័យក៏ស្មើអត់ថាដែរអត់តង់គ្រោះថ្នាក់ឯណាឧទាហរណ៍ឥឡូវគេទំនើបស្អីតាមគេក៏អត់តង់គ្រោះថ្នាក់ទេអឺបើគាត់ជឿតសែនទៅវាមានហុងស៊ុយអីចេះក៏មិនតង់គ្រោះថ្នាក់ហ្មងដែរតែតែខ្មែរយើងមាន feeling ថាខ្មាស់គេនៅពេលដែលខ្លួនឯងធ្វើជាខ្មែរគ្រោះថ្នាក់បដ ாய் អញ្ចឹងមិនបាច់ណាមកយោឯងគឺយើងរំលែកខ្លួនឯងចោលហ្មងមែនទេហ្នឹងហើយពួកថ្មធ្លាប់មានអារម្មណ៍បែបហ្នឹងបានថ្មចេះតែគិតទៅដល់ប្រជាជនយើងពួកអ្នកខ្លះពីមុនអត់ដែរឃើញគាត់សែនហងឥឡូវជ្រូកមកគូដែរបើថ្លាធ្លាប់តាំងពីមុនមកអត់អីទេប៉ុន្តែឥឡូវគាត់ទៅអញ្ចឹងដែរខ្លាចគេថាខ្មែរសុទ្ធហ្នឹងហើយប៉ិនស្អីក៏ស្អីចុះជាសេរីភាពពោះអឺលទ្ធិជាតិជាធិបតេយ្យសេរីភាពក្នុងជំនឿសេរីភាពក្នុងការធ្វើប៉ុន្តែដែលអាត្មានិយាយហ្នឹងញាតិញោមខ្លះគាត់
គាត់ចេះប្រកាន់គាត់ថាអាត្មាណាប្រកាន់ពេកថាអត់ទេការដឹងខ្លួនយើងជាស្អីមិនមែនជារឿងប្រកាន់ទេញាតិញោមឧទាហរណ៍ថាឥឡូវបរោះម្នាក់ការនៅជាកំឡោះយើងដើរលេងលហេតរហូតតនេះតនោះអត់អីទេណាប៉ុន្តែដល់ពេលយើងមានប្រពន្ធអញ្ចឹងការរាប់អានជាមួយនារីភេទអីយើងមានកម្រិតហ្នឹងហើយមិនឲ្យជ្រុលជ្រុះទេអាហ្នឹងប្រកាន់ទេលក្ខណៈដែលយើងដឹងថាខ្លួនយើងជាអ្នកមានប្រពន្ធហើយមានអ្នកនៅចាំផ្ទះទន្ទឹងរង់ចាំអីចឹងយើងមិនឲ្យខ្លួនយើងនឹងប្រឡាក់ប្រឡូសជាមួយនរណាទៀតទេអានោះជាការប្រកាន់ណាអត់ទេមិត្តភ័ក្ដិនៅរាប់អានធម្មតាមែនទេហ្នឹងហើយប៉ុន្តែក្នុងន័យថ្លៃថ្នូរឧទាហរណ៍អាត្មាជិះ Uber មួយនិយាយអាត្មាគ្រប់ត្រួតពាក្យគាត់អ៊ីស្លាមទេប៉ុន្តែកាលហ្នឹងថ្ងៃស្អីថ្ងៃចូលឆ្នាំសកលថ្ងៃគ្រីស្ទណាគ្រីស្មាស់គាត់ថាគាត់អត់ celebrate ទេបាត់ I respect ហ្នឹងហើយខ្លួនគាត់គាត់អត់ទៅ celebrate ទេក៏ប៉ុន្តែគាត់ respect គាត់គោរពគេហ្នឹងហើយគាត់មិនហាមឃាត់គេមិនទៅធ្វើឲ្យគេខានធ្វើអ្វីដែលគេចង់ធ្វើក៏អត់មានទៅរំខានគេអត់មានអីគាត់គោរពគេដែលគេមានជាតិសាសន៍របស់ខ្លួនគេហ្នឹងចឹងអញ្ចឹងបើយើងថាគាត់ប្រកាន់ក៏មិនដែរមែនទេគាត់គ្រាន់តែអត់ធ្វើតាតែគាត់គោរពអ្នកណាដែលធ្វើហ្នឹងហើយយើងចង់ធ្វើក៏ធ្វើទៅមិនធ្វើក៏ហើយទៅអញ្ចឹងការដឹងថាខ្លួនឯងជាស្អីមានកម្រិតព្រំដែនខ្លួនឯងជាស្អីហ្នឹងវាមិនមែនជាការប្រកាន់ទេឧទាហរណ៍អាត្មាបួសចឹងហ่ะអញ្ចឹងបួសគេអត់ឲ្យប៉ះនារីហ្នឹងមែនទេមែនគេអត់ឲ្យប៉ះព្រះអត់ឲ្យប៉ះហ្នឹងហើយអអីដល់គ្រប់គ្នាគេចាប់ដៃគ្នាអីធម្មតាអីទៅឯងឆ្កុយតែឯងម្នាក់អត់ទៅប៉ះគេហ្នឹងប្រកាន់ទេអានោះថាមែនគេគោរពតួនាទីមែនទេហ្នឹងហើយដូចខ្មែរអញ្ចឹងបើយើងដឹងថាយើងខ្មែរពិតប្រកបហើយយើងថែរក្សានៅអត្តសញ្ញាណជាខ្មែរហ្នឹងមិនមែនជាការផ្កាប់មុខមិនមែនជាការប្រកាន់ជាតិសាសន៍ទេតែស្គាល់ថាខ្លួនឯងជាអីសំខាន់ណាស់កន្លែងហ្នឹងសំខាន់ថាស្គាល់ខ្លួនឯងជាអីដូចព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌តាមលំដាប់មនុស្សយើងជួនកាលនិយាយហួសការពិតឧទាហរណ៍ថាស្រឡាញ់នរណាម្នាក់និយាយថាបងស្រឡាញ់អូនជាងអ្វីទាំងអស់អានកុហកទេបងស្រឡាញ់អូនជាងកៅភ្នែកកុហកទៀតសាអូនយកស្អីមករុកភ្នែកហ្នឹងហ្នឹងប៉ុន្តែធាតពិតមនុស្សយើងស្រឡាញ់អីជាងគេខ្លួនឯងជាងគេឃើញណានឹងធាតពិតប៉ុន្តែមនុស្សយើងវាចេះនិយាយហួសនិយាយហួសខ្ញុំឈប់គិតអីហើយខ្ញុំគិតតែគេខ្លួនខ្ញុំមិនគិតអាហ្នឹងយើងនិយាយវាហួសណែហើយបាយទៅបច្ចុកណាមុនភាកច្រើនមានពេលខ្លះតែពេលខ្លះយើងទៅមើលអ្នកជំងឺយើងបច្ចុកអ្នកជំងឺមុនអីចឹងក៏ពិតមែនប៉ុន្តែជាទូទៅព្រឹកឡើងលុបមុខខ្លួនឯងក៏មុនគេត្រូវរត់ចូលប្រគុណក៏មុនគេថាស្អីខ្លួនឯងនឹងដបហ្មង automatically ខ្លួនឯងចិត្តការពិតប៉ុន្តែមនុស្សយើងច្រើននិយាយហួសពីការពិតរឿងនាងមាលិកាជាមួយនឹងស្ដេច
បសេនតិកោសលមលកាពីមុនជាកូនអ្នកក្រហើយហើយស្ដេចបសេនតិកោសលហ្នឹងបានរើសមិនរើសដូចថាជួយសង្គ្រោះនាងឲ្យទៅជាស្នំដាក់ក្នុងតំណែងមួយដ៏ខ្ពង់ខ្ពស់អញ្ចឹងទៅក៏គិតថានាងហ្នឹងបែបស្រឡាញ់ព្រះអង្គខ្លាំងណាស់មានពេលមួយទៅសួរតើម្ចាស់អូនស្រឡាញ់នរណាជាងគេប៉ុន្តែសំណួរនឹងចង់បានចម្លើយមួយឯងចង់បានចម្លើយថាអូនស្រឡាញ់បងជាងគេចង់បានចម្លើយអញ្ចឹងនេះនោះគិតភ្លាមគិតថាបើឆ្លើយឲ្យព្រះអង្គពេញចិត្តក៏ហក់តែបើឆ្លើយត្រង់គេអត់ពេញចិត្តប៉ុណ្ណោះព្រោះព្រះអង្គស្ដាប់ធัวដែរប្រហែលជាមិនអីឯងឆ្លើយហ្មងទៅថាខ្ញុំម្ចាស់ស្រឡាញ់ខ្លួនឯងជាងគេអីនោះអន់ចិត្តហ្មងបល់យោខកចិត្តអស់លីងចេះឲ្យស្អីគ្រប់យ៉ាងចង់បានថា love you more than anything ចង់បានអញ្ចឹងណាប៉ិនអត់ថាអីឯងក៏ទៅកល់ព្រះសម្មាសម្ពុទ្ធចង់បញ្ជាក់ព្រោះបានព្រះអង្គថាមិនទៀតឲ្យវាច្បាស់ទៅដល់សួរព្រះអង្គថាបើពិតព្រះអង្គនៅចម្រើនតើសត្វលោកយើងស្រឡាញ់អីជាងគេព្រះអង្គដឹងបាត់ហើយថារឿងហ្នឹងហើយដើម្បីការពារនាងនោះផងហើយជាសច្ចៈភាពផងព្រះអង្គថាសត្វលោកគ្មានស្រឡាញ់អីជាងស្រឡាញ់ខ្លួនឯងណដ្ឋអតសមង្គេមង្គឃើញទេសត្វលោកគ្មានស្រឡាញ់អីជាងស្រឡាញ់ខ្លួនឯងអញ្ចឹងនិយាយនឹងនិយាយសម្រាប់ពុទ្ធជនទូទៅគ្មានស្រឡាញ់អីជាងស្រឡាញ់ខ្លួនឯងប៉ុន្តែព្រះអង្គមិនមែនបញ្យលតែប៉ុណ្្នឹងទេបានព្រះអង្គបន្តអញ្ចឹងបុគ្គលដែលដឹងថាខ្លួនឯងជាទីស្រឡាញ់របស់ខ្លួនឯងអញ្ចឹងហើយអត្តានឹងឧបមាកត្វាត្រូវតែធ្វើខ្លួនឯងនឹងឲ្យជាឧបមាណាត្រូវចេះធ្វើឧបមាអ្នកហនយៈអ្នកឃាតយេមិនគួរបៀតបៀនមិនគួរប្រហារសត្វដតីឡើយអញ្ចឹងវាចេញពីផ្ដើមពីស្រឡាញ់ខ្លួនឯងអញ្ចឹងបើយើងស្រឡាញ់ខ្លួនឯងចង់ឲ្យខ្លួនឯងមានទុក្ខដែរ feel ចង់ឲ្យខ្លួនឯងមានទុក្ខដែរហ្នឹងហើយអញ្ចឹងបើខ្លួនឯងចង់បានសុខយ៉ាងណាអ្នកដតីក៏អញ្ចឹងដែរអញ្ចឹងបើមនុស្សនឹងអត់ទាំងដឹងថាខ្លួនឯងស្រឡាញ់ខ្លួនឯង How can they love others តើគេអាចស្រឡាញ់អ្នកដតីមិនទៅបើខ្លួនឯងអត់ចេះស្រឡាញ់ផងហ្នឹងអញ្ចឹងធាតពិតនៅនឹងទេស្រឡាញ់ខ្លួនឯងហ្នឹងធាតពិតវាជាការពិតប្រពុតមិនត្រាស់ក៏វាស្រឡាញ់ស្រាប់ហើយយើងហ្នឹងមែនទេណាឈឺបន្តិចរត់ទៅពេទ្យដូចថាអីហ្នឹងហ្នឹងហើយធាតពិតតែហ្នឹងពួកអាត្មាសួរអស់ហើយចាស់ចាស់ហើយអាយុ80ហើយសួរទៅគាត់ចង់ស្លាប់នោះណូនៅតែចង់ហ្នឹងហ្នឹងនៅតែចង់ឥឡូវថាយើងមនុស្សទៅសួរតកៅមើលយើងឃើញតកៅសឹកកញែងខ្លួនទៅសួរវាមើលវាខ្ពើមខ្លួនវាអត់ណូអត់ខ្ពើមខ្លួនវាទេកុំទៅយកបវរកញ្ញាមនុស្សទៅឲ្យវាធ្វើប្រពន្ធឯងវាខ្ពើមវាស្រឡាញ់គ្នាវាទេណឹងហ่ะអញ្ចឹងវាផ្ដើមចេញពីស្រឡាញ់ខ្លួនឯងហ្នឹងហើយជាឧបមាអញ្ចឹងបានការគិតរបស់មនុស្សយើងជួនកាលវាចេះតែអត់ត្រូវតាមពាក្យដែលខ្លួនឯងនិយាយឬក៏ការនិយាយនឹងវាអត់ត្រូវជាមួយនឹងការពិតទេប្រាប់ថាស្រឡាញ់គេណាស់ដល់គេមានថ្មីទៅកាប់គេចោលក៏មានដែរមែនទេ
អញលះបងគ្រប់យ៉ាងអីគ្រប់យ៉ាងពិនធៀបពិនណាមនុស្សអាលះគ្រប់យ៉ាងដើម្បីបានគេហ្នឹងណាគឺអាត្មានិយមមហាហើយនោះមើលថ្ងៃណាពរមានសង្សារបែកគ្នាហើយហ្នឹងណាហើយស្រាប់តែគេកាលេងឡើងទៅកាប់គេប៉ុន្តែស្រឡាញ់លះអីក៏លះដែរអារបស់ក្រៅខ្លួនហ្នឹងណានឹងមកពីអត់ស្គាល់ថាធៀបស្រឡាញ់ពិតនឹងជាស្អីឃើញទេស្មានតែខ្លួនឯងស្រឡាញ់គេមែនតែមិនស្រឡាញ់ខ្លួនឯងហ្នឹងប៉ុន្តែស្រឡាញ់វាជ្រុលស្រឡាញ់គេមែនឲ្យគេមែនប៉ុន្តែដើម្បីហ្នឹងអាអញ្ចឹងបានអាត្មាមានស្នេហាមិនចេះកើតទុកយូរធ្លាប់មានពីមុនកើតទុក2ថ្ងៃកើតទុកតែ2ថ្ងៃស្រឡាញ់គេ5ឆ្នាំស្រឡាញ់តាំងពីអាយុជាង10ឆ្នាំអីកាលស្រឡាញ់មានខូចអីធម្មជាតិហ្នឹងកុំអោយទៅញ៉ែញ័រគេតាចិត្តស្រឡាញ់ប្រពុតអត់ហាមណាលោកលោកស្រឡាញ់គេបានតិចមកថាលេងអេគេស្រឡាញ់វិញក៏ស្រឡាញ់ទៅស្អីក៏ស្អីទៅហាមតែទៅញ៉ែហាមតែទៅប៉ះគេណាពីព្រោះចិត្តនេះបើប្រពុតដាក់សិក្ខាបទមួយថាលោកណាស្រឡាញ់គេខុសលោកមកប្រទេសនឹងខុសទាំងអស់ហ្នឹងគ្មាននៅមួយទេដូចច្បាប់ចឹងវិន័យគឺជាច្បាប់ដូចច្បាប់អូស្ត្រាលីក៏ដូចច្បាប់ណាក៏ដូចចាប់ចោលបានទល់តែចោលនឹងមានសកម្មភាពបើមនុស្សត្រឹមតែមានចិត្តចោលចាប់អត់បានទេមែនទេមិនចឹងឡងឥឡូវមនុស្សហ្នឹងចង់លួចឃើញមាសគេចង់លួចប៉ុនគាត់អត់លួចផងហ្នឹងទៅចាប់គាត់មិនអត់បានទេវាទល់តែចេញជាសកម្មភាពជាពាក្យសម្ដីបជាឲ្យគេទៅលួចឬក៏ខ្លួនឯងទៅលួចតែហ្មងអាហ្នឹងបានចាប់ទោសបានវិន័យលោកសង្ឃដូចគ្នាត្រឹមតែចិត្តស្រឡាញ់គេកាត់ទោសងប់ហើយអស់ហើយលីងណាអាត្មានិយាយដឹងទៅចឹងជាប្រយ័ត្នទៅកុំខ្វល់ឃើញលោកបួសបួនកុំទុកចិត្តពេកយកលេងនិយាយឲ្យដឹងហ្នឹងហើយមានអីល្អជាងការសង្រួមការប្រយ័ត្នទេហ្នឹងហើយដោយការដឹកនាំស្អីក៏ដោយដឹកនាំសមាគមក៏ដោយដឹកនាំប្រទេសក៏ដោយកុំទៅទុកចិត្តអាចិត្តហ្នឹងនោះមានតែច្បាប់ទេដែលអាចទុកចិត្តបានហ្នឹងហើយលុយកាក់សមាគមលុយកាក់វត្តស្អីក៏ដោយសំខាន់គឺមជីស្នាមហ្នឹងហើយកុំថាហេទុកចិត្តប្រគល់ឲ្យគាត់មិនបាច់គិតកុំទុកចិត្តថ្ងៃហ្នឹងចិត្តល្អវាមិនតាន់តល់វាមិនអីទេមែនទេថ្ងៃណាមួយប្រពន្ធរស់រឿងខ្លាំងហ្នឹងខ្ចីសិនអញអញ្ចឹងចុះញ៉ៃអញ្ញៃពេញនឹងឯងហ្នឹងអញ្ចឹងមិនចាស់និយាយថាម៉េចចេះមិនឈ្នះចង់ត្រង់មិនឈ្នះតល់ឃើញទេចេះវាមិនឈ្នះចង់តែចង់ធ្វើប្រទេសបដាចេះមែនប៉ុន្តែចង់ហ៎ដល់ត្រង់ដល់តល់មកដល់ហ្នឹងសម័យពលពូនចេះលួចតលងលួចអីបាត់វាតល់មែនទេនឹកឃ្លានពេកធ្វើម៉េចអាហ្នឹងហ្នឹងអាចឹងការសិក្សាពីធម៌ឬក៏ធម៌ដែលប្រពុតដែលបរៀនមកហ្នឹងអត់មានសិក្សាពីអីទេសិក្សាតែពីខ្លួនយើងហ្នឹងឯងហើយការដែលយើងអាចជួយមនុស្សបានវាចេញពីខ្លួនយើងហ្នឹងដឹងតែតម្រូវការរបស់ខ្លួនយើងអីខ្លះហ្នឹងបានយើងធ្វើឧបមាមកចឹងបានស្មាននឹកឃើញប្រធានពេទ្យមួយពេទ្យកម្មាអង្គរញាតិញោមដែលស្គាល់ហ្នឹងពេទ្យហ្នឹង
អត់សូវល្បីដូចគាត់ថាបុប្ផាទេប៉ុន្តែថ្ងៃមុនគេធ្វើបុណ្យគម្រប់20ឆ្នាំមកពេលហ្នឹងហើយព្យាបាលក្មេងខ្មែរយើងដែលអត់គិតប្រាក់ហ្នឹង2,500,000អ្នកជាងណាប៉ុន្តែគាត់អត់សូវល្បីពីព្រោះគាត់ផ្សព្វផ្សាយទៅបរទេសជំនួយអីហ្នឹងយកតែពីបរទេសមកណាពីជប៉ុនគាត់មកមើលប្រវត្តិដែលគេសម្ភាសហ្នឹងហើយគេធ្វើវីដេអូកាលជាង20ឆ្នាំមុនហ្នឹងគាត់មកលេងអង្គរវត្តហ្នឹងហើយឃើញក្មេងម្នាក់ម្ដាយពុកហ្នឹងយកទៅព្យាបាលនៅមន្ទីរពេទ្យខេត្តហើយអត់បានទទួលការព្យាបាលដែលត្រឹមត្រូវព្រោះអត់លុយហើយគាត់ជាតាមមើលទៅមិនយូរប្រហែលក្មេងហ្នឹងក៏ស្លាប់ទៅអញ្ចឹងគាត់មកដើរលេងហ្នឹងអត់សប្បាយទេមកអង្គរហ្នឹងណាគាត់ធ្លាប់ទៅវិញទៅអាមេរិកទៅអីទៅជួបមិត្តភក្តិគាត់គាត់ថាមនុស្សគួរតែទទួលបាននៅអ្វីដែលមនុស្សផ្សេងផ្សេងទទួលបានដូចជាកូនគាត់យ៉ាងដែរអញ្ចឹងនៅក្នុងពេទ្យហ្នឹងគាត់បរៀនពេទ្យទាំងអស់ថានៅពេលដែលព្យាបាលក្មេងហ្នឹងត្រូវដាក់កូនក្មេងទាំងអស់ហ្នឹងជាកូនរបស់យើងបានតែឯងអាចមានចិត្តព្យាបាលក្មេងដោយល្អបានឃើញទេអាហ្នឹងចេញពីធម៌របស់ព្រះអង្គត្រាស់មិញឃើញទេណាយើងស្រឡាញ់ខ្លួនយើងយ៉ាងណាយើងស្រឡាញ់កូនយើងយ៉ាងណាចុះកូនគេឈឺដូចគ្នាហ្នឹងអញ្ចឹងបានអាត្មាចេះគិតថា20ឆ្នាំឥឡូវគាត់ក៏កាន់តែចាស់ដែរគាត់ថាបុផាគេស្គាល់ច្រើនបានពេទ្យហ្នឹងអាត្មាចេះមានបំណងចង់ឲ្យគេស្គាល់ដែរអឺអត់យកលុយដូចតែគាត់ថាបុផាអញ្ចឹងដែរហើយបន្ថែមដែលល្អបំផុតនោះបង្រៀនឪពុកម្ដាយទៀតពេទ្យហ្នឹងឧទាហរណ៍ថាឥឡូវយកក្មេងទៅព្យាបាលអញ្ចឹងមិនមែនថាព្យាបាលជាបកគោលឲ្យវិញទេបង្រៀនឪពុកម្ដាយហ្នឹងឲ្យដឹងថាកូននឹងឈឺអីវាមកពីមូលហេតុអីហើយត្រូវការពារកូនដោយវិធីណានេះវាល្អអាតនឹងទៀតហ្នឹងអញ្ចឹងហើយគាត់នឹងជនជាតិជប៉ុនឯងអាត្មាគេតែគិតថា20ឆ្នាំហើយគាត់ក៏កាន់តែចាស់ហើយអីលោតើគាត់យ៉ាងម៉េចយ៉ាងម៉េចទៅបើយើងខ្មែរយើងនៅក្នុងប្រទេសហ្នឹងយើងអត់នាំគ្នាសហការគ្នាជួយទេវាអាចបាត់ទៅវិញមិនមែនខាតជប៉ុនទេខាតខ្មែរយើងនឹងត្មងមែនទេហ្នឹងហើយតែអាត្មានិយាយហ្នឹងដោយសារអ្នកតាម LINE ហ្នឹងខ្មែរយើងឃើញច្រើននៅក្នុងប្រទេសអឺវាជាគួរតែដល់ពេលវេលាមួយធ្វើទេវតាខ្លួនឯងឈប់សង្ឃឹមទេវតាលើមេឃព្រោះយើងតែចូលឆ្នាំយើងសុំទេវតាមែនទេគួរតែធ្វើទេវតាខ្លួនឯងណាទេវតាខ្លួនឯងមានន័យថាម៉េចនៅពេលដែលយើងក្លាយជាមនុស្សស្អាតស្អំជាមនុស្សល្អហើយជាមនុស្សចេះជួយវិភាគទានទៅដល់សង្គមហ្នឹងឯងនោះទេវតាហើយទេវតាហ្នឹងងាយពឹងណាពឹងឆាប់បានទេវតាលើមេឃហ្នឹងពិបាកពឹងណាមែនទេសួរឆ្លើយខលមិនចូលអ៊ីមែលមិនដល់ទាំងនៅឯណាប៉ិនបើមនុស្សសទេវតាហៅគ្នាលឺអីមែនទេណាអាត្មាចង់ឲ្យខ្មែរយើងនឹងឈប់ដើរតួអ្នកក្របើមានចរិតឈប់ធ្វើអ្នកក្រអាត្មាថាអាចធ្វើបានខ្មែរយើងប៉ិននៅតែដើរធ្វើចរិតអ្នកក្ររាល់ថ្ងៃនេះបើធ្វើចរិតអ្នកមានបានបានតាខ្វះអីអ្នកមានឡានទៅនៅទៅនៅហ្នឹងហើយប៉ិនគាត់នៅតែធ្វើអ្នកក្រអញ្ចឹង
ពីព្រោះអីពីព្រោះនៅពេលដើរចរិតជាអ្នកក្រមិនមែនជាអ្នកមានបុណ្យទេជាអ្នកខ្វះបុណ្យបុណ្យប្រែថាពេញបើយើងចេះធ្វើទានតាមការបង្រៀនរបស់ព្រះពុទ្ធទាននឹងជាទានផលផង់ណាដូចជាប៉ុនគេធ្វើបានញាតិញោមគេធ្វើបានគេដូចជាមិនសង្វាតថាចូលប៉ុណ្ណេះទៅសេដាក់អញ្ចឹងពហិយអត់គេអត់ខ្វល់រឿងអញ្ចឹងយើងវាជាប់ធ្វើទានហងាយធ្វើវាអត់វាអត់ស្លាស់ដូចតែយកលុយទៅទិញអីអញ្ចឹងណាឥឡូវអាត្មាឧទាហរណ៍អាត្មាឆ្លាញ់នារីណាម្នាក់ទិញជៀនមួយឲ្យគេហើយចង់បានអីពីគេចង់ស្និទ្ធស្នាលគេអាហ្នឹងគេហៅថាទៀនទេអាហ្នឹងអត់ទេឥឡូវចង់ចូលភាខ្ញុំចង់ចូលតណែហើយដាក់ឈ្មោះខ្ញុំតណែគឺវាជាពាក់ហ៎ហើយដល់ឆ្លោះគ្នាអានេះចូលខាងមុខអានេះចូលខាងក្រោយទៅឆ្លោះគ្នាអាធ្វើប៉ុនហ្នឹងទៀតអញ្ចឹងមិនជន់ចិត្តជប៉ុនមួយគាត់និយាយថាគឺជារឿងអសិលធម៌ណាស់ដែលមនុស្សជួយមនុស្សម្នាក់ហើយយកអាក្រេឌីតជាអ្នកជួយទៅដាក់សាធារណៈដើម្បីបានអាក្រេឌីតថាជាអ្នកជួយហ្នឹងការជួយដល់ពិតប្រាកដគឺបំណងចង់ឲ្យវត្ថុបំណងចង់ឲ្យតែអ្នកដែលយើងត្រូវជួយហ្នឹងបានរួចផុតទុក្ខតែប៉ុណ្្នឹងឯងអាហ្នឹងជាលំអរបស់អ្នកជួយអញ្ចឹងបានមើលជប៉ុនគេជួយទៅណារាប់លានរាប់លានដែលឃើញឈ្មោះអ្នកជួយនោះគេឃើញតែទឹកលុយហើយតំណាងរដ្ឋាភិបាលតំណាងសមាគមតំណាងស្អីស្អីគេដូចយើងនេះមានសមាគមចេះអាត្មាចេះតែគិតឃើញយ៉ាងដែរថាខ្មែរយើងច្រើនណាស់នៅនេះហើយយើងមានសមាគមទៀតណាប្រហែលប្រមាណណាលោកនៅមែលប៊នយើងខ្មែរប្រហែលប្រមាណឡូខ្មែរប្រហែល15,000ច្រើនហ្នឹងហើយប៉ុន្តែយ៉ាងណាបើនិយាយពីការជួយជាតិជួយប្រជាជនខ្មែរវិញស្មាននៅតែឃើញថាខ្មែរនៅក្រៅប្រទេសលះបង់ច្រើនណាស់តាមរយៈសមាគមក្តីតាមរយៈវត្តអារាមក្តីតាមរយៈឯកជនក្តីគិតបងប្អូនគិតម៉ែឪគឺអ្នកចេញមកក្រៅហ្នឹងហ្មងអ្នកគិតខ្លាំងហ្មងមែនទេមិនមែនតែមកនេះទៅកូរ៉េទៅស្អីអ្នកនៅស្រុកមានផ្ទះនៅហ្នឹងដូចស្អីអ្នកកូរ៉េអ្នកអីនោះប៉ុន្តែឲ្យតែនៅក្នុងស្រុកដើរទូអ្នកក្រហ្មងជុំបីមានឡានជិះវីឡាធំក៏ដោយមិនដឹងលំហិចអត់សូវចេះជួយឯងហើយដល់កាណាមកនៅអាមេរិកនៅអូស្ត្រាលីដូចរឿងចង់ញាវលុយទៅស្រុកនេះវាចេះវាឆ្ងល់ចឹងបើថានៅស្រុកហ្នឹងមិនមែនក្រទេណាអ្នកខ្លះមិនមែនក្រទេឡាន2 3ផ្ទះគ្រប់ខេត្តក៏មានដែរប៉ុន្តែគាត់នៅតែដើរទូអ្នកក្រដូចជាខ្មែរក្នុងស្រុកដូចមិនត្រូវជួយគ្នាមិនខ្មិចទៅចឹងទៅណាដល់នៅអូស្ត្រាលីបានជួយឲ្យខ្លះទៅបេះចការនឹងវាក់ចងប់ហ្នឹងណាមែនទេហ្នឹងហើយហ្នឹងហើយនៅនោះទោះបីមានប្រមាណក៏ដោយឲ្យតែឃើញបងប្អូនពីក្រៅទៅដឹងអាចចង់បានទៀតហ្នឹងល្មិចមែនស្មាននិយាយទាំងអស់ហ្នឹងណានិយាយអ្នកខ្លះស្មានធ្លាប់ឃើញហ្នឹងហ្នឹងហើយហើយតែមានអ្នកក្រៅទៅហ្នឹងដើរស៊ីចាយអីអ្នកក្រៅអីចេញចុះអេថាគ្នាអ្នកក្រស្មានមិនថាទេអ្នកខ្លះនឹងមានជាងអ្នកអាមេរិកជាងអ្នកអូស្ត្រាលីយើងនេះស្មានមិនតាន់ឃើញមានណាស់នេះមានព្រឿងព្រឿងអីនៅស្រុកខ្មែរបានមានមែនតែនហើយតកែស្រុកនេះមានស្រួលទេតកែនំប៉័ងអីនេះពិបាកណាស់
លៀងប្រគុណឲ្យអ្នកលក់ទេណាមែនអត់បើយើងជួលគេមកលក់បានតែត្រឹមលក់តាប្រើគេទៅលៀងប្រគុណខុសរឿងគេប្រដឹងណាណាពួកគេយើងជួលគេជួលតាមកលក់តាហើយលោប្រើគេទៅជូត floor ជូតអីលើសអាហ្នឹងគេអាចប្រដឹងតកែឬស្រួលមានស្រុកខ្មែរទេតែតកែស្រុកនេះអត់ស្រួលហ៊ានជួលកាលហ្នឹងស្មាសួរលោកអ៊ំកាលហ្នឹងអ៊ំស្រីនៅណាចេញពីធ្វើការទៅវិញទៅបោកខោអាវខ្លួនឯងទៅដាំបាយខ្លួនឯងស្មាសួរគាត់ថាជួលអ៊ំមិនក៏មរអ្នកមើលអីមួយទៅកាលហ្នឹងជួនស្មាទៅភ្នំស្អីភ្នែកសេកក្រហមហ៎ហើយលោកគាត់ថាស្រុកនាងជួលមនុស្សមកមើលការខុសត្រូវក្នុងផ្ទះដល់កាលណាមិនបាច់ចាយប្រាក់ខែខ្លួនឯងណាប្រាក់ខែអ្នកប្រើក្នុងផ្ទះចង់ថ្លៃជាងធ្វើនៅរោងចក្ររោងអីផងព្រោះឃើញហ៎តើគេធ្វើរាប់ម៉ោងយកនឹងចឹងចឹងថ្មសំដែងធោះថ្ងៃនេះអត់មានអីស្មាតដឹងតែញាតិញោមចេះអស់ហើយរឿងធោះអារឿងពាក់ព័ន្ធចូលឆ្នាំខ្មែរអីអីហ្នឹងហើយកាលមុនថ្មនិយាយពីមនុស្ស5យ៉ាងមានមនុស្សសនិរិយកោមនុស្សនរៈមនុស្សសពេតោមនុស្សប្រេតផ្លប់និយាយហ្នឹងហ៎មនុស្សមនុស្សសោមនុស្សទេវោមនុស្សទេរិឆាណោចឹងបានថ្មចង់ឲ្យយើងស្វែងរកពោះពេលនេះពេលចូលឆ្នាំខ្មែរប្រពៃណីខ្មែរយើងតែងតែធ្វើរៀនទេវតាមិនចឹងណាហ្នឹងហើយឧទ្ទិសចំពោះទេវតាថែរក្សាហ្នឹងក៏មានចុះមានអមនុស្សមានទេវតាអីចឹងមែនប៉ុន្តែកុំភ្លេចរកទេវតាមែនតែនមនុស្សទេវតាថ្មចង់ឲ្យយើងស្គាល់មនុស្សទេវតាឬក៏ធ្វើខ្លួនឯងឲ្យទៅជាមនុស្សទេវតាមនុស្សទេវោព្រះអង្គហៅមនុស្សទេវោគឺមនុស្សមានធោហៈរៈការខ្មាស់បាបខ្ពើមបាបមនុស្សសុចរិតទៀងត្រង់ចេះជួយគេជួយឯងជាទីពឹងរបស់មនុស្សនឹងឯងហៅថាមនុស្សទេវោហើយមែនតែនទៅសម្រាប់ទេវតាមែនតែនព្រះអង្គឲ្យតែអតិសបុណ្យទេអញ្ចឹងហៅថាទេវតាពលីណាមិនឲ្យសុំអីទេតែបើឲ្យពឹងពាក់ឲ្យពឹងពាក់មនុស្សទេវោព្រោះមនុស្សទេវោទៅពឹងបានចឹងណាឥឡូវយើងត្រូវការមនុស្សទេវោឬក៏ទេវតាលើមេឃហ្នឹងទេវតាលើមេឃមិនដឹងទេហើយចឹងបានក្មេងម្នាក់គាត់ខំរៀនណរៀនគាត់រៀនផងធ្វើការផងដល់ពេលប្រឡងជាប់ម៉ែក៏អត់ឲ្យទឹកចិត្តគាត់ថាកុំតែអញបន់ទេកុំអីមិនជាប់ទេវាទៅជាចឹងទៅណាអាក្រេឌីតហ្នឹងបានទៅខ្មោចបានទៅព្រាយអស់ទៅអាអកគោនេះខំសឹងអីអត់បានក្រេឌីតទៅខ្មោចបាត់ហ្នឹងហើយក្មេងស្ដាប់ថ្មយល់អ្នកស្ដាប់ថ្មយល់ហ្នឹងក្មេងក្មេងច្រើនពួកគេស្ដាប់តាមម្ដងផេកតាម YouTube តាមអីណាហ្នឹងហើយអាថ្មក៏ធ្លាប់ចឹងដែរការក្រុនពោះវៀនហើយដល់ពេលជាទៅពួកញាតិខ្ញុំក៏ដឹងថាថ្មមិនចូលចិត្តចឹងទេប៉ិនដល់ពេលជាហើយក៏ទៅនិយាយប្រាប់គេកុំតែកត់យកទឹកមុនឲ្យឆាន់កុំគេគ្មានជាអីស្មាវាអត់ដឹងកត់យកទឹកមកកែវឲ្យចឹងស្មាទឹកសុទ្ធធម្មតាអេពេតខំមើលឡើងណានេះពេតនឹងអត់ប្រយោជន៍ឃើញទេអញ្ចឹងបានការយល់ដឹងនឹងសំខាន់ណាស់បើសិនជាមានអាជ្រាបការយល់ដឹងនៅឯបានច្រើនជាភាសាក្នុងស្រុកយើងអឺ
ទៅធ្វើរឿងផ្ដេសផ្ដាស់ដែលអត់ប្រយោជន៍នឹងច្រើនណាស់ជួនកាលទៅថ្វាយអង្គមអាសីឫស្សីដែលគេកាប់យូរហើយវាហ្នឹងហើយហើយវាមានអាក្បាលក៏ងុកចេះនោះដល់វាត្រូវទឹកទៅវាឡើងពោខៀវក៏ថាងនាកអីនាកពាន់ណាក្បាលនាកអាចេកអាដូងដោះមកចេញមកវារៀងកដាញ់កដាញ់អានឹងថានាកទៀតណានាំគ្នាគោរពហើយធ្វើពិធីកម្មមិនចេះអស់លុយតិចទេយើងមើលជនជាតិភាគតិចយើងថាល្ងងណាជនជាតិភាគតិចជនជាតិភាគតិចញាតិញោមដឹងឯងជនជាតិភាគតិចខ្មែរយើងណានៅជាជាយពីមុនកាលដីមិនតាន់សម្បទានវាសម្បូរដីហ៎ឲ្យតែមានមនុស្សស្លាប់មួយមិនធ្វើរើដុតដុតផ្ទះចោលហ្នឹងហើយដុតដុតចោលហើយទៅរើសកណិតកណាត់ឈើធ្វើផ្ទះមួយទៀតហ្នឹងនៅកន្លែងថ្មីបើឥឡូវធ្វើលែងកើតអស់ដីប៉ុន្តែនៅទៀតនៅអញ្ចេះទៀតដូចថាអ្នកអ្នកនៅរស់ពីមុនធ្លាប់ប្រើអីជិះម៉ូតូក៏ដោយឡានក៏ដោយស្អីក៏ដោយឲ្យតែបោះអ្នករស់ហ្នឹងតែស្លាប់កប់ឲ្យទៅនៅធ្វើចឹងទៀតហ្នឹងហើយដល់ចិនគេរៀងឆ្លាតបន្តិចគេធ្វើអាខ្លែងខ្លាយមែនទេហ្នឹងហើយឆ្លាតជាងនងបន្តិចគេធ្វើអាខ្លែងខ្លាយហ្នឹងនៅតែអស់លុយក៏ប៉ុន្តែរៀងឆ្លាតបន្តិចវាកាត់បន្ថយចំណាយហ្នឹងហើយបើកប់ម៉ូតូហ្មងអស់រាប់ពាន់កប់ឡានមែនទែនហ្មងអស់រាប់ពាន់ឯងមកថ្មឃើញមែនទែនគឺដាក់កង្ហល់ទូរទស្សន៍ម៉ូតូហើយអាភ្នូគេឡង់នេះនេះតាំងពីប្រហែលរបស់កាន់តែច្រើនភ្នូកាន់តែធំឲ្យតែងាប់មួយក្រម្ដងហ៎អីឆោតឯងល្ងងអាហ្នឹងឆោតអះឆោតឬស្លាតហ្នឹងហើយអញ្ចឹងបើឲ្យអ្នកទាំងអស់គ្នាមើលអ្នកទាំងអស់គ្នាហ្នឹងហ៎យើងកាត់អូឆោតប៉ុន្តែឲ្យគាត់មកមើលយើងវិញមកមើលអ្នកដុតផ្ទះដុតអីគាត់ថាឆោតអស់គ្នាមែនទេពួកផ្ទះខ្លះធ្វើឡានធំប៉ុនឡានមែនតែនអាឡានទំនើបទំនើបធ្វើស្អាតស្អាត1 2 300 500ក៏មានដែរហើយផ្ទះថ្ងៃមុនឃើញគេដុតផ្ទះ3 4ជាន់ហ្នឹងហើយឃើញទេឥឡូវយើងគិតមើលនៅក្នុងសង្គមយើងអាគិតថាបន្តិចជាងមួយលានគ្រួសារទេដែលធ្វើពិធីដុតហ្នឹងមកថាបន្តិចជាងមួយលានគ្រួសារឥឡូវសាកលះបងមួយឆ្នាំសាកមើលថាចំណាយលុយសម្រាប់ដុតផ្ទះចោលហ្នឹងពីមុនឧទាមួយឆ្នាំធ្វើអស់200 300ឥឡូវថាចំណាយតែមួយឆ្នាំតែ200ម្នាក់ហ្នឹងហើយកុំធ្វើអាឆេងមេងហ្នឹងហើយនាំគ្នាយកទៅធ្វើជាស្អីមួយសម្រាប់ជួយសង្គមធ្វើថ្នល់ធ្វើនេះធ្វើនោះអីបានណាមែនទេបានច្រើនទេច្រើនណាស់ចំណាយអត់ប្រយោជន៍នឹងច្រើនណាស់នៅថៃគេជឿដែរញាតិញោមប៉ុន្តែគេមានល្អអញ្ចេះឧទាហរណ៍រាល់បុណ្យសង្ឃទានក៏ដោយកតញ្ញូក៏ដោយរាល់គេធ្វើគឺគេឲ្យមានចំណែកមានចំណែកជួយទៅមន្ទីរពេទ្យមានចំណែកជួយទៅសាលារៀនមានចំណែកជួយកសាងថ្នល់អញ្ចឹងគេអញ្ជើញខាងពេទ្យមកអញ្ជើញខាងរតនាចមកអញ្ជើញខាងអីមកគេអញ្ជើញមកយកលុយតាពេលបុណ្យឃើញវាមានប្រយោជន៍ហ៎អាហ្នឹងជាការចូលរួមចំណែកនេះយើងបើសិនជាអញ្ចឹងដែរល្អតាតន្ត្រាប់ណាល្អល្អយកទៅមែនណាអាតម្លាប់ប៉ាត់សៅគប់គ្នានឹងបាច់យកទេអាហ្នឹងតម្លាប់គ្រោះថ្នាក់អញ្ចឹងបាច់យកទេប៉ិនយើងយកតាអាណាគ្រោះថ្នាក់បាត់បាត់សៅទៅ
ដាក់ទឹកគប់ទៅចូលឆ្នាំហ្នឹងនៅពោសាត់មួយបែកភ្នែកដល់ឥឡូវដាក់ទឹកឲ្យអាដុំទឹកកកនោះផាំងគ្នាជិះឡានអាឡានត្រង់ផាំងបែកភ្នែកមកហូរឈាមច្រាវយើងយកតែអាណាខូចខូចហ្នឹងកន្លែងល្អអត់យកហើយដល់ថៃក៏យកពីយើងទៅវិញយកតែល្អដូចសាពះគ្នាជំរាបសួរថៃក៏យកអើស្អីស្អីស្អីក្បាច់ចម្លាក់ស្អីស្អីឥឡូវហ្នឹងឲ្យតែឃើញសាពះអញ្ចឹង Are you from Thailand ថៃក៏យកពីយើងយកអាក្រក់យកល្អចុះយើងកូពីមកវិញបានស្អីគេបានប៉ែតម្សៅបែកស្លុយស្អីញីកែងជើងអោះស្អីនឹងហេអាចេះទឹកជេះអីគិចម៉ូតូច្រឡឹងច្រឡឹងស្មានថាវាអត់មានសេរីសួស្តីអីទេអានោះហ្នឹងហើយឥឡូវចិត្តមកដល់ហើយហ្នឹងហើយអញ្ចឹងពួរដែលអាត្មាឲ្យសម្រាប់ឆ្នាំថ្មីជាពួរពិតហើយជាយន្តស័ក្តិសិទ្ធិរបស់ព្រះពុទ្ធញញឹមចង់បាននេះអាត្មាមិនដែរឲ្យយន្តទេណាហ្នឹងហើយមុនពូកែស័ក្តិសិទ្ធិការពារខ្លួនបានគ្រប់ពេលវេលាហ្នឹងហើយជាមុនស័ក្តិសិទ្ធិជាមុនការពារខ្លួនបានមានតែពីរសម្រាប់ធ្វើដំណើរសម្រាប់និយាយស្ដីសម្រាប់ធ្វើកិច្ចការងារអីសពគ្រប់ទាំងអស់នោះគឺសតិនេះមួយហើយនិងសម្បជញ្ញៈនេះមួយហៅថាលោកបាលធរឬក៏ធរមានឧបការៈច្រើនជាធររក្សាលោកនេះសតិគឺសេចក្តីដឹងខ្លួននៅពេលបើកបរតែស្វឹងលែងដឹងហើយម៉េចទេដឹងថាយើងកំពុងធ្វើអីកុំនិយាយទូរស័ព្ទគ្រោះថ្នាក់ឃើញទេស័ក្តិសិទ្ធិទេស័ក្តិសិទ្ធិទេហ្នឹងសម្បជញ្ញៈគឺថាដឹងខ្លួនជានិច្ចថាកំពុងធ្វើអីហើយសតិនឹងភ្ញាក់រលឹកបើទោះវាវែកម្ដងម្ដងអីគឺភ្ញាក់រលឹករឿយរឿយរឿយនឹងជាមុនស័ក្តិសិទ្ធិមុនពពុតដែរនំហ្នឹងហើយហើយបើមុនអីផ្សេងមិនឲ្យមនុស្សមានស្មារតីខ្លួនឯងក្នុងការធ្វើអីទេមិនស័ក្តិសិទ្ធិទេខ្វះអីអំបោះក្រហមក្តោយស្អីក្តោយកិនក្បាលឡើងខ្ទេចអំបោះក្រហមនៅដៃវិញមិនទៅជួយស្អីវាអានោះមែនទេហ្នឹងហើយអញ្ចឹងឆ្នាំថ្មីជីវិតថ្មីអាត្មានឹងមួយញាតិញោមនេះមិនសូវចង់និយាយបានទេចង់និយាយនឹងឲ្យជាពរមានដល់ខ្មែរយើងនឹងឲ្យគាត់ប្រយ័ត្នខ្លួនគាត់ពេលឆ្នាំថ្មីនឹងបូកសរុបឲ្យតែបូកសរុបគឺបូកអារឿងងាប់ហ្នឹងហ្មងហ្នឹងស្លាប់ប៉ុណ្ណេះលបួសប៉ុណ្ណេះហើយដែលគ្រោះថ្នាក់មែនទេអ្នកនៅភ្នំពេញឬក៏អ្នកដែលមានឡានមិនដែលបើកទៅផ្លូវឆ្ងាយហេតុអីបានអ្នកតាក់ស៊ីគេរត់ទៅមកទៅមកងាយគ្រោះថ្នាក់ដោយសារគេដឹងស្ថានភាពផ្លូវហ្នឹងហ่ะកន្លែងណាក៏លុកកន្លែងណាស្អីគេដឹងឯយើងនៅភ្នំពេញយូរហើយធ្វើការជិះទៅលេងទៅពេលហ្នឹងហើយចិត្តវាតាមគេគ្រោះថ្នាក់ពេលទេអាវាតាមគេនឹងអត់ដឹងស្ថានភាពផ្លូវហ៎នឹងបាទតាមគេនឹងផ្ដាំនេះជាពូឆ្នាំថ្មីហ្នឹងពូមែនទេណាពូថែជីវិតយកមកផ្ទះវិញហ្នឹងអស់ជីវិតអស់ហើយហ្នឹងហើយកុំឲ្យតែឃើញគេលឿនលឿនតាមគេឲ្យគេវ៉ាវ៉ាតាមគេអាវ៉ាបន្តគ្នាហ្នឹងគ្រោះថ្នាក់តា
បើយើងវ៉ាចាំស្រឡះតើឯងចាំវ៉ាកុំអាវ៉ាតាមគេឃើញគេវ៉ាទៅវឹបវ៉ាដែរអីសារវែកមកពីនោះមកហ្នឹងហើយហ្នឹងគ្រោះថ្នាក់តែអញ្ចឹងឯងអ្នកដែលគេបើករាល់ថ្ងៃមកអត់សូវអីវិញឯងយ៉ាប់តែអ្នកបើកម្ដងម្ដងចេញទៅដើរលេងឲ្យវាសប្បាយវាមិនសប្បាយទៅមនុស្សមកវិញដឹកខ្មោចហ្នឹងហើយហើយជាពូពិតដែលត្រូវផលិតដោយខ្លួនឯងមិនថ្មអ្នកឲ្យថ្មគាត់ប្រាប់ទេណាអត់មានបន្ទោសអីច្រើនទេពូដល់ពេលហ្នឹងត្រូវដើរត្រូវទៅជួបមិត្តភក្តិត្រូវទៅជួបបងប្អូនហ្នឹងប៉ុណ្្នឹងឯងហើយញាតិញោមមានចង់សាកសួរអីទេបាទជាធម្មសប្បាយចូលឆ្នាំថ្មី